បកកាកររឿងសុភ័ណ្ឌបាទកាលពីថ្ងៃពីម្សិលមិញនៅក្នុងពិធីសំណេះសំណាលបាញ់មិញខ្ញុំបានជួបសុភ័ណ្ឌជាមួយនឹងរឿងសុភ័ណ្ឌខ្លីមួយជុំវិញការត្រៀមខ្លួនជុំវិញការបដិញ្ញាក្នុងដំណើរទៅកាន់បារាំងរឿងសុភ័ណ្ឌគាត់បាននិយាយថាគាត់មានការមានសុបាយរីករាយព្រោះគាត់មានឱកាសចូលរួមនៅក្នុងការបង្ហាញក្បាច់គុណមរតកខ្មែរទៅកាន់ឆាកអន្តរជាតិប៉ុន្តែគាត់ចិត្តមួយទៀតនឹងគឺរឿងសង្ហាតិចដោយសារលោកកណាលចំពេលចូលឆ្នាំ3ខែអត់បានដើរលេងហើយព្រួយបារម្ភថាកន្លងមកហ្នឹងគឺយើងទៅរយៈពេលខ្លីឥឡូវទៅពេលវែងពេកអាចមានបញ្ហាសុខភាពខ្លះៗអីចឹងទៅនៅក្នុងការប្រកួតមិនបានល្អប៉ុន្តែយ៉ាងណាក្តីរឿងសុភ័ណ្ឌបានដាក់ចិត្តថានឹងធ្វើឲ្យបានល្អដើម្បីមុខមាត់គុណខ្មែរលើឆាកអន្តរជាតិព្រោះថាការទៅប្រកួតនេះមែនតែនទៅគាត់ថាអ្វីដែលគាត់ចង់បានហ្នឹងគឺការរួមចំណែកនៅក្នុងការផ្សព្វផ្សាយមរតកគុណបុរាណខ្មែរយើងហ្នឹងទៅកាន់អន្តរជាតិទាក់ទាញគេឲ្យមកមុខហាត់បន្ថែមទៀតអញ្ចឹងទេយើងទៅទស្សនាបទសម្ភាសរបស់ខ្ញុំបាទផ្ទាល់តែម្ដងទាំងអស់គ្នាប៉ុនដែលជាអ្នកលេងគុនខ្មែរឆ្នើមម្នាក់របស់កម្ពុជាយើងនឹងចាក់ចេញទៅកាន់បារាំងជាលើកទី3ហើយដើម្បីធ្វើការប្រកួតនិងផ្សព្វផ្សាយគុនខ្មែរនៅលើទឹកដីប្រទេសធ្លាក់ព្រិលមួយនេះយើងនឹងមានកិច្ចសម្ភារខ្លីមួយនៅពេលនេះតែម្ដងជុំវិញដំណើរការត្រៀមខ្លួននិងការតាំងចិត្តនៃការប្រកួតរបស់ខ្លួនជាលើកទី3នៅឯប្រទេសបារាំងឬសុផុនមកដល់ពេលនេះការត្រៀមខ្លួនបានកម្រិតណាហើយសម្រាប់ដំណើរទៅកាន់បារាំងហ្នឹងបាទខ្ញុំបានត្រៀមខ្លួនបាន 80% ហើយដើម្បីធ្វើដំណើរទៅប្រកួតនៅប្រទេសបារាំងយើងមានការហ្វឹកហាត់មានការយ៉ាងម៉េចខ្លះតើមានការហ្វឹកហាត់រហូតបងហ្វឹកហាត់រហូតព្រោះដោយសារយើងទៅប្រកួតហើយអញ្ចឹងយើងហាត់រហូតបាទការប្រកួតនៅប្រទេសបារាំងគឺក្រៅពីការប្រកួតខុសពីលក្ខណៈក្នុងស្រុកយើងធម្មតាយើងវាជាកិច្ចការការផ្សព្វផ្សាយទាក់ទាញបរទេសមកចាប់អារម្មណ៍លើគុណខ្មែរយើងនេះយើងមានការប្រួយបារម្ភឬក៏មានការបដិញ្ញាចិត្តខ្ពស់អីទេខ្ញុំមានការប្រួយបារម្ភធ្វើការនៅប្រកួតនៅឯប្រទេសគេគឺយើងដឹងច្បាស់ថាយើងទៅប្រទេសគេមកមុំងាយទេបាទងាយយើងនឹងឈ្នះហើយតែទោះជាយ៉ាងណាខ្ញុំនឹងប្រឹងយកជ័យជំនះឲ្យបានខ្ញុំអត់ចង់ឲ្យល្មមៗចង់ធ្វើម៉េចស្នេហ៍ដាច់ហ្មងបបិសោតនៃការចេញទៅកាន់បារាំងពីរលើកកន្លងមកយ៉ាងម៉េចដែរការប្រកួតយើងមានជួបការលំបាកច្រើនមានទទួលការគ្រប់គ្រងបែបណានេះនៅទីនោះបាទពីរលើកមុនខ្ញុំទៅធ្វើការប្រកួតខ្ញុំវាយគេស្លប់ពីរបាទហើយការគ្រប់គ្រងគឺបងប្អូនខ្មែរយើងរស់នៅបារាំងគឺគាត់ស្រឡាញ់កីឡាករខ្មែរដូចបងប្អូនខ្មែរនៅខ្មែរស្រឡាញ់កីឡាករខ្មែរដូចគ្នាមានអារម្មណ៍បែបណានៅពេលនោះមានអារម្មណ៍ថាសប្បាយចិត្តមែនទែនបងពេលដែលយើងវាយហើយយើងលើកទង់ជាតិខ្មែររបស់យើងគាត់ហូមកនិយាយទៅគាត់ហូនិយាយទៅសប្បាយហ្មងហ្នឹងវាយនៅចំកន្លែងខ្មែរតែទៅលើកនេះមានការព្រួយបារម្ភថាខ្លាចអត់ចំកន្លែងខ្មែរព្រោះមិនមែនជាកម្មវិធីរបស់ខ្មែរយើងណែរៀបជាកម្មវិធីរបស់អឺរ៉ុបណែរៀបគឺកម្មវិធី Glory បាទដូច្នេះយើងបានត្រៀមខ្លួនបែបណាខ្លះសម្រាប់ការប្រកួតដែលយើងមានការបារម្ភហ្នឹងបាទខ្ញុំបានត្រៀមខ្លួនរួចជាស្រេចដើម្បីយកជ័យជំនះនិងយកសាយកវ៉ាត់មកជូនបងប្អូនខ្មែរវិញទៅបានបាទលើកនេះក៏យើងខុសពីលើកមុនរហូតដល់3ខែនោះចេញទៅហើយមានការប្រកួតរហូតដល់3ការប្រកួតបាទមានអារម្មណ៍បែបណានៅពេលដែលយើងចាក់ចេញពីប្រទេសយើងទៅប្រទេសគេរយៈពេលវែងដើម្បីនៅក្នុងកិច្ចយុទ្ធនាការប្រកួតផ្សព្វផ្សាយមរតកគុណខ្មែរហ្នឹងខ្ញុំទៅរត់ដងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តរីករាយតែសារនេះសប្បាយផងភ័យផងហើយមានកូនចិត្តពិបាកចិត្តថាយើងអាចបានចូលឆ្នាំនៅស្រុកខ្មែរយើងខ្ញុំពិបាកចិត្តខ្ញុំគឺខ្ញុំប៉ុន្តែតែទំនឹងថារឿងសង្ហាចិត្តទេអាចបានដើរលេងចូលឆ្នាំយើងសប្បាយចិត្តដែរតែសប្បាយចិត្តដែរដែលយើងបានទៅប្រកួតតំណាងឲ្យគុណខ្មែររបស់យើងនៅទឹកដីប្រាំងជាលើកទី3ហើយសម្រាប់ខ្ញុំ
ពលរដ្ឋនៃការចាក់ចេញនៅបរានជាលើកទី3នេះគឺទទួលបានការចាប់អារម្មណ៍ច្រើនមែនទែនពីអ្នកដែលតាមដានគុណខ្មែរយើងជាពិសេសហ្វេននៅរឿងសុផុនផ្ទាល់តែម្ដងបាទហើយជាហ្វេននៅបរានហ្នឹងក៏ទន្ទឹងរង់ចាំវត្តមានយើងដូចគ្នាមានពាក្យពេចន៍អីនិយាយទៅកាន់ពួកគាត់បាទហើយខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ដែលរស់នៅស្រុកខ្មែរយើងនិងបងប្អូនរស់នៅស្រុកបរាំងដែលបានគ្រប់គ្រងរូបខ្ញុំបាទមិនថារូបខ្ញុំបាទឯកីឡាទាំងអស់គឺគាត់គ្រប់គ្រងណាស់ហើយខ្ញុំសូមអរគុណពុកម៉ែបងប្អូនខ្ញុំគ្នាអ្វីក្រៅពីម្រាមដៃ10អរគុណពុកម៉ែបងប្អូនទាំងអស់ដែលបានគ្រប់គ្រងគុណខ្មែរអរគុណបាទតារឿងសុផុនគឺជាកីឡាករដ៏ឆ្នើមម្នាក់នៅក្នុងស្រុកយើងនេះការចេញទៅប្រកួតក្រៅនៅបរទេសវិញក្រៅពីតម្លៃនៃការផ្សព្វផ្សាយគុណខ្មែរយើងទទួលបានអ្វីដែលយើងគិតថាវាមានតម្លៃសម្រាប់យើងបបិសោតយ៉ាងណាយ៉ាងណីទៅហើយឬក៏ចំណូលដែលយើងបានខ្លះសមរម្យច្រើនទេបើជានិយាយរឿងធាក់ថាវិការមុនមិនសូវទេបងមិនលឹះយើងប្រមាណទេអត់លឹះយើងប្រមាណទេតែអ្វីដែលខ្ញុំចង់បានខ្ញុំចង់ឲ្យគេស្គាល់គុណខ្មែរទី2ទី3ខ្ញុំចង់យកខ្សែក្រវ៉ាត់ពីស្រុកគេមកស្រុកខ្មែរបាទទោះជាយ៉ាងណាខ្ញុំនឹងព្យាយាមធ្វើឲ្យបានតែខ្ញុំមិនហ៊ានអះអាងថាខ្ញុំយកជ័យជំនះបាន 100% ទេព្រោះអត់ទាន់ដល់ពេលប្រកួតយើងអង្ដឹងថាគេប៉ុណ្ណាបាទបាទផនអ្នកដែលនិយមគុណខ្មែរជួយការនិយាយលេខសើអូផនចេញទៅបរាំងទទួលបានបែបណាដែរចំណូលនៃការទៅបរាំងហ្នឹងនិយាយទៅបងខ្ញុំនិយាយអស់ទៅបរាំងគឺទៅជើងមកប្រកួត1000បើទៅជើងមុនមកប្រកួតតែ600ទេមិនមែនទៅកាប់លុយទេគឺខ្ញុំទៅចង់ស្គាល់គុណខ្មែរពួកចង់សុខសាយគុណខ្មែរណាបាទចង់សុខសាយគុណខ្មែរបានបងប្អូនខ្មែរយើងក៏ឲ្យ20 35អាហ្នឹងជាលុយក្រៅរបស់យើងវាមិនច្រើនទេបងនិយាយអស់ទៅកាលណាទៅអញ្ចឹងទៅមួយខែបាន1500ហ្នឹងបើធៀបជាមួយក្រៅក្នុងស្រុកយើងដូចជាមិនលើទេណាមិនលើយើងមួយខែវាយ3 4ដងដែរហ្នឹងតែអ្វីដែលចង់បានគឺចង់បានស្គាល់គុណខ្មែរឲ្យគេស្គាល់បាទអ្វីជាការជួយចំណាយរបស់យើងបើយើងគិតថាអំពីតែលុយយើងអត់ស្រឡាញ់គុណខ្មែរយើងអត់ស្រឡាញ់កិត្តិយសខ្លួនយើងយកតែលុយវាយលុំលុំក៏អត់កើតដែររំពឹងថានឹងទទួលបានការចាប់អារម្មណ៍ច្រើនណាស់នៅក្នុងការប្រកួត3ប្រកួតសំខាន់នៅយើងចេញទៅថ្ងៃទី5នេះខ្ញុំនឹងប្រឹងអស់សមត្ថភាពនឹងតាក់ទាញចំណាប់អារម្មណ៍បងប្អូនខ្មែរឲ្យបានហើយខ្ញុំនឹងប្រឹងឲ្យអស់ពីសមត្ថភាពមានប៉ុណ្ណាខ្ញុំចេញប៉ុណ្ណឹងបាទខ្ញុំខ្លាចថាចាញ់អាការៈធាតទេបាទប្រិមត្តទស្សនិកជនបានស្ដាប់ជាប់សពគ្រប់ហើយលំអិតហើយពីការត្រៀមខ្លួនទៅកាន់បរិង្គរបស់រឿងសុភ័ណ្ឌដែលចេញដំណើរទៅនៅថ្ងៃទី5ខែមេសានេះសូមថ្លែងអរគុណលោកអ្នកនាងយ៉ាងច្រើនក្រៃលែងដែលបានតាមដានកិច្ចសន្ទនារវាងខ្ញុំបាទនឹងរឿងសុភ័ណ្ឌតាំងពីដើមដល់ចប់ខ្ញុំជិះរឿងសុភ័ណ្ឌនេះបាទដល់ដែរបាទបើលោកផាណាមកទៅសុភាបដាលវិញលវើទៅគ្រូបដាលទៅសើដល់ហើយសាច់អែនសាច់អែនមើលមហាទៀតតែមហាទៀតបាទនិយាយលេងទេជួយចិត្តហាត់ប្រានច្រើនដែរអញ្ចឹងដោយរឿងសុភ័ណ្ឌនិយាយបាញ់មិញថាការពិតទៅបរាំងមានមិនជាចំណូលលើសសុខខ្មែរហ្មងទេការពិតលោកណាបើយើងពិចារណាទៅគឺចឹងមែនរឿងសុភ័ណ្ឌទីផ្សារសុខខ្មែរសម្បូរមែនទែនហើយមកប្រកួតជាមធ្យមអាចពី400ទៅ500ដុល្លារគាត់វាយជុំកាលមួយខែ4ប្រកួត3ប្រកួតមួយខែអាចមក1000ជាង2000ដុល្លារគាត់ទៅ3ខែ5 6 7000មកវិញមិនស្មើស្រុកខ្មែរឃើញអត់ទេប៉ុន្តែចិត្តគាត់មួយគាត់បាញ់មិញហ្នឹងគាត់ថាគាត់ចង់សុបស្វាយគុណខ្មែរហ្នឹងជាសំខាន់រឿងសុភ័ណ្ឌនេះខ្ញុំស្រឡាញ់